ខ្ញុំមកពីផ្សារមិញឯងហើយប៉ុន្តែចង់និយាយថាទិញបានច្រើនមែនទែនម្ហូបខ្ញុំទិញបានច្រើនមែនទែនអឺខ្ញុំប្រាប់បងស្រីថាអីម្ហូបខ្ញុំទិញឡើងមកកកុកហើយអឺបងប្អូនជួយប្រាប់ខ្ញុំថាតម្លៃប្រពន្ធនឹងថ្លៃឬក៏ថោកជំរាបសួរពុកម៉ែបងប្អូនដល់គ្នាបាទខ្ញុំនៅប្រទេសកម្ពុជានៅឡើយទេហើយឥឡូវនេះល្ងាចថ្ងៃអង្គារបាទហើយល្ងាចថ្ងៃអង្គារទេសភាពឃើញថាស្រស់ស្រាយមែនទែនហើយឥឡូវថ្ងៃលិចនេះគឺនៅខាងនោះបើយើងមើលទៅវានៅខាងនោះឥឡូវនេះណាថ្ងៃជិតលិចហើយទីទៀតថ្ងៃលិចស្អាតមែនទែនបងប្អូនឥឡូវនេះឃើញមេឃនៅក្នុងវីដេអូនេះនៅក្នុងកាមេរ៉ានេះប្រហែលជាអត់សូវឃើញច្បាស់ទេប៉ុន្តែថ្ងៃលិចស្អាតមែនទែនបើសិនថតពីកាមេរ៉ាខាងមុខខាងក្រោយគឺឃើញស្អាតជាងបាទបើខ្ញុំនឹងដាក់វីដេអូដែលខ្ញុំថតពីខាងក្រោយនោះឲ្យបងប្អូនឃើញទេសភាពគឺថាវាស្រស់ស្អាតមែនទែនហើយចង់និយាយថានៅតាមជនបទល្ងាចល្ងាចទេមានអារម្មណ៍ថាស្កប់ស្កល់ល្អបងប្អូនបើសិនជាគេលេងភ្លេងចាក់ភ្លេងបន់ភ្លេងទៀនអីប្រហែលជាឮច្រើនហើយអត់សូវស្កប់ស្កាត់ទេអាយយើងមើលទៅខាងនោះអាចដាក់ស្អីគេដាក់លោកកែបបងប្អូនហើយនៅនេះគេដាក់លោកកែបបាននៅឥឡូវនេះជំនន់មិនមែនជំនន់ចង់និយាយថាឥឡូវនេះរដូវនេះគេដាក់លោកកែបបានច្រើនមែនទែនហើយពេលដាក់ម្ដងគឺគេអាចដាក់បានរាប់គីឡូឥឡូវកំពុងទៅនៅពោះជីដីហើយដាក់នុយគេថាដាក់នុយត្រីស្អុយត្រីគេទុកឲ្យស្អុយស្អុយទៅដាក់នុយចូលក្នុងលោកនោះទៅហើយគេកប់ក្នុងដីតោះមកពេលកែវាចូលទៅស៊ីទៅវាជាប់ជើងក្នុងលោកនេះឯងហើយមានច្រើនគេដាក់ម្ដុំនេះច្រើនមែនតើគេដាក់តាមវាស្រែតាមកលោកកលៀនអីចឹងណានេះគេថ្ងៃជិតលិចនេះស្អាតមែនតើនៅម្ដុំផ្ទះខ្ញុំពុកម៉ែបងអើយទេសភាពថាស្រស់ស្អាតមែនតើនេះហើយជាមូលហេតុដែលខ្ញុំហើយប្រពន្ធខ្ញុំជិះចិត្តនោះនៅតាមជនបទសម្បែនៅអាមេរិកពួកខ្ញុំក៏នៅតាមជនបទដែរវាយបងឃើញភាពវីដេអូភាពច្រើនខ្ញុំបង្ហោះភាពច្រើនផ្ទះខ្ញុំគឺនៅជនបទហ្មងបងប្អូននៅអាមេរិកខ្ញុំអត់នៅក្នុងក្រុងអីធំធំអីគេទេថាវាធុញថប់នៅក្នុងក្រុងធំវាអត់ស្លាស់មុខស្លាស់មាត់នោះណាទៅយ៉ាងណាក៏វាអត់សូវមានគេហៅថាគៀខ្ពស់ខ្ពស់ហើយវាបាំងមុខបាំងមាត់ទេនេះនេះឃើញទេទេសភាពស្អាតមែនទេឥឡូវថ្ងៃលិចបន្តិចទេប៉ុន្តែតិចទៀតនឹងលិចខ្លាំងចាប់ដើមពណ៌ស្អាតមែនទេស្រស់ស្អាតមែនទេប៉ុន្តែគាត់ថាចង់និយាយមួយទៀតតើតោងនឹងម្ហូបមកបងខ្ញុំធ្វើដំណើរមកពីល្ងាចទេមកជួច76បាត់មិញខ្ញុំទៅផ្សារមក5កន្លះនេះខ្ញុំចេញទៅផ្សារនៅផ្សារយើងនៅនេះបងប្អូនអរគ្នានៅកបីរៀលជំរាបសួរបងប្អូនដែលឃើញវីដេអូនេះតាមក្នុងវីដេអូនេះដែលនៅតំបន់កបីរៀលដែលមានស្គាល់ផ្សារកបីរៀលឬក៏កន្លែងផ្សារហ្នឹងគឺខ្ញុំសូមជំរាបសួរផងហើយខ្ញុំមកពីផ្សារមិញនឹងឯងហើយប៉ុន្តែចង់និយាយថាទិញបានច្រើនមែនទែនម្ហូបខ្ញុំទិញបានច្រើនមែនទែនខ្ញុំប្រាប់បងស្រីថាអីម្ហូបខ្ញុំទិញឡើងមកកកហើយបងប្អូនជួយប្រាប់ខ្ញុំថាតម្លៃប្រពន្ធនឹងថ្លៃឬក៏ថោកខ្ញុំថាថោកមែនទែនដោយសារមិនងាយរកបានទេបើសិននៅទីក្រុងក្នុងពុតភ្នំពេញចង់និយាយថាទីក្រុងធំធំទីក្រុងភ្នំពេញឬក៏នៅទីក្រុងធំនៅសៀមរាបនេះយើងចូលទៅសៅសៀមរាបណាតម្លៃក៏ខុសគ្នាឆ្ងាយដែរអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាថាម្ហូបអីខ្លះដែលខ្ញុំទិញបានហើយតម្លៃប៉ុណ្ណឹងសមរម្យអត់ខ្ញុំមិនដឹងថាបងប្អូនគិតថាតម្លៃប៉ុណ្ណឹងសមរម្យអត់ទេប៉ុន្តែខ្ញុំគិតខ្លួនឯងសមរម្យខ្លាំងដោយសារខ្ញុំគិតថានៅតាមជនបទម្ហូបមហាណាក៏ថ្លៃមិនថ្លៃពិបាករោគវាស្រួលរោគប៉ុន្តែហត់នឿយហត់រំទៅរោគបានអញ្ចឹងណាគឺនឿយហត់មែនទែនហើយអញ្ចឹងពេលយើងរោគបានហើយពេលគាត់រោគបានគាត់លក់បើយើងគាត់លក់ខ្លួនឯងហើយគាត់យកមកឲ្យយើងធ្វើម្ហូបយើងយកមកធ្វើម្ហូបខ្លួនឯងអាហ្នឹងតម្លៃប្រហែលជាថោកជាងអ្វីដែលខ្ញុំចំណាយថ្ងៃនេះណាប៉ុន្តែខ្ញុំទិញបានត្រីរ៉ស់មួយខ្ញុំឲ្យពុកម៉ែមុនឃើញនៅក្នុងនឹងឥឡូវខ្ញុំអត់តំប្រាប់ទេចាំចូលទៅដល់ឃើញប្រមាណហើយអីខ្លះហើយតម្លៃអស់ប្រមាណខ្ញុំប្រាប់នៅក្នុងបើចង់និយាយថាឥឡូវចូលក្នុងសិនបាទម៉ែបងទាំងហើយចូលក្នុងផ្ទះហ្នឹងណាប៉ុន្តែចង់និយាយថាជាតម្លៃដែលយើងទិញហ្នឹងគឺយើងទិញគេធ្វើម្ហូបស្រាប់
ត្រីអាំងថ្ងៃនេះខ្ញុំទិញត្រីអាំងហើយគេធ្វើម្ហូបស្រាប់ឲ្យខ្ញុំដល់មកអឺស្អីស្អីទាំងអស់រួចរាល់អស់ណាខ្ញុំទិញបាយគេចប់ផងដែរគេដាំហើយទៀតគេប្រើខ្យូងប្រើស្អីស្អីខ្ញុំអត់ដឹងទេផងដែរគេធ្វើហើយអស់ហើយហើយតម្លៃទាំងអស់ដែលខ្ញុំទិញហ្នឹងខ្ញុំគិតថាតម្លៃប៉ុណ្្នឹងហើយម្ហូបទាំងអស់ហ្នឹងញ៉ាំយ៉ាងហោចណាស់បាន3នាក់ខ្ញុំគិតថា3នាក់ខ្ញុំញ៉ាំម្នាក់ឯងមានអារម្មណ៍ថាច្រើនពេកហើយបើញ៉ាំម្នាក់ទៀតគឺថាហូហៀណាគឺថាហូហៀបើញ៉ាំ3នាក់ប្រហែលជាមកគ្រប់អត់ច្រើនពេកអត់តិចពេកអញ្ចឹងខ្ញុំមិនហើយបងប្អូនឃើញថាម្ហូបហ្នឹងមានអីខ្លះបើបងប្អូនចាំមើលនេះអូខេដំបងឡើយមានត្រីយើងទៅមើលបើឲ្យបងប្អូនឃើញហ្មងហើយបងប្អូនជួយប្រាប់ខ្ញុំថាតម្លៃប្រពន្ធនេះថោកឬក៏ថ្លៃណាគឺថ្លៃឬក៏ខ្លាច់ពេកអូខេត្រីអាំងប្រពន្ធនេះមកប៉ិនមកបាត់ដៃខ្ញុំប្រហែលមួយឃើញហ៎អានេះត្រីនេះមិនដឹងថាត្រីចិញ្ចឹមឬក៏ត្រីស្រែឬក៏ត្រីទន្លេពីមុនឡើយត្រីទន្លេយើងសម្បូរអានេះអាចមានប៉ុន្តែដល់ពេលឥឡូវនេះប្រហែលជាមានឬមានខ្ញុំអត់ដឹងសូវដឹងប៉ុន្មានទេប៉ុន្តែពិចារត្រីពួកប្រភេទចេះបើធំចេះពីចឹងគឺត្រីគេចិញ្ចឹមប៉ុន្តែខ្ញុំធ្លាប់ហូបត្រីនេះគេចិញ្ចឹមប៉ុន្តែជាតិឆ្ងាញ់មែនទេតែបាត្រីនេះគឺត្រីទន្លេតែម្ដងគាត់ថាត្រីទន្លេយកមកពីទន្លេតែម្ដងហ្មងបងហើយបើមិនណែទៅពីចានត្រីទន្លេដោយសារវាទូទូយ៉ាងណាអូខេអាហ្នឹងមួយអូខេមានត្រីក្រាញ់មួយហើយមិនងាយបានហូបហ្មងបងនៅនិយាយរំដៅអាមេរិកមិនងាយបានហូបហ្មងបងប្អូនអូយខ្ញុំមកខ្មែរម្ដងនិយាយពីថាគឺថាញ៉ាំរហូតសម្រុកញ៉ាំរហូតខ្មែរអញ្ចឹងស្អាត្រីអាំងអាំងជាមិនអីទៅទីសាយើងបកស្បែកវាទៅយើងអាចហូបបានអូខេអានោះមួយអញ្ចឹងឃើញហ្នឹងបងប្អូនឃើញមួយអញ្ចឹងខ្ញុំយកមកក្នុងថង់ទៀតណាអូខេយើងមាននេះបងប្អូនចាំមើលអូខេអានេះស្អីគេអ្នកនៅស្រុកនេះគេហៅអុយអុយគេអានេះអុយនេះឬក៏នេះសិនដុយនេះសិនដុយស្ដុយនេះស្ដុយអូនេះនេះគេហៅថានេះគេគឺពោទាកូនបាទបងប្អូនពោទាកូននេះគាត់ថាគាត់ស្ងោជាមួយនឹងទឹកដូងទៀតនេះពោទាកូនទឹកដូងស្ងោទឹកដូងអញ្ចឹងឆ្ងាញ់មិនឆ្ងាញ់មិនដឹងយ៉ាងម៉េចទេប៉ុន្តែទឹកដូងមានអារម្មណ៍ថាវាឆ្ងាញ់ណាហើយជីអីចឹងទៅដាក់ជីដែរអានេះប្រហែលជាខ្ញុំអត់ញ៉ាំទេដោយសារខ្ញុំខ្លាចជុកពោះអារបស់ដែលអត់លាងហើយស្រស់ស្អាតភាគច្រើនខ្ញុំអត់ទៅហូបទេដោយសារខ្ញុំខ្លាចឈឺពោះបងប្អូនជីអីចឹងណាហើយកូនពងទានេះតពីហ្នឹងចង់និយាយថាយើងញ៉ាំពីហ្នឹងឆ្អែតបាត់ហើយយើងអត់ត្រូវញ៉ាំច្រើនទេប៉ុន្តែចំពោះអ្នកញ៉ាំច្រើនគឺថាចាហើយអានេះ3000បើអានេះខ្ញុំទិញដាច់តម្លៃទេខ្ញុំអត់គិតជាមួយពួកអានេះទេខ្ញុំទិញអ្នកផ្សេងអញ្ចឹងប៉ុន្តែខ្ញុំឃើញវាតំណងប៉ុន្តែគាត់លក់ថ្លៃនៅចំពោះអានេះវិញខ្ញុំគិតថាគាត់លក់ថ្លៃអាមួយនេះគាត់ទៅប៉ុណ្ណឹង3000បាទ3000ប្រហែលបងប៉ុន្តែថ្លៃមិនថ្លៃខ្ញុំគិតថាវាមិនអីដោយសារត្រីនេះប្រហែលជាពិបាករឬក៏យ៉ាងម៉េចខ្ញុំអត់ដឹងដែរប៉ុន្តែគាត់ងួនអស់គាត់ធ្វើអស់ហើយយ៉ាងណាណាតមកកាត់ជា2ជា3ទៅលក់ត្រីមួយនឹងប៉ុណ្ណានេះប៉ុណ្ណាបាននៃលក់បាន3ដងខ្ញុំនិយាយចឹងមួយបាន3មួយ3000ណាអានេះ3000អូខេហើយអីទៀតអូអស់ហើយប៉ុណ្ណឹងហើយនឹងបាយបាទនេះអូខេហើយបាយនេះ1000ហើយអង្ករនេះញ៉ាំបានអត់វាមិនឆ្ងាញ់ពេកវាមិនអត់ឆ្ងាញ់ទេគឺថាទុនល្មមទុនស្អិតល្អអញ្ចឹងសរុបមកយើងចង់ខ្ញុំថាឥឡូវយើងនិយាយថាកុំនិយាយនេះអីព្រោះអានេះតែតម្លៃ3000ប៉ុណ្ណេះបងប្អូនប៉ុណ្ណេះអានេះហើយបាយនេះបើអ្នកញ៉ាំច្រើនប្រហែលជាគេញ៉ាំមួយប៉ុណ្ណឹងគ្រប់ប៉ុន្តែអ្នកដែលញ៉ាំអត់បាយច្រើនអាបាយប៉ុណ្ណេះយើងអាចញ៉ាំ2នាក់ហ៎ញ៉ាំប៉ុណ្ណេះ2នាក់ហើយនិយាយដំបូងឡើយ1000ចេះគាត់ចាប់ឲ្យខ្ញុំមិនច្រើនហើយខ្ញុំថាអូអត់ចាប់ច្រើនទេចាប់បន្តិចបានហើយ3000អ1000ដែរទៅប៉ុន្តែខ្ញុំអត់ញ៉ាំច្រើនទេអញ្ចឹងកុំមិនទិញខ្ញុំតែខាតខ្ញុំយកមកខ្ញុំញ៉ាំមិនអស់ខ្ញុំបោះចោលដែរអញ្ចឹងណាវាខាតជាងខ្ញុំមិនឲ្យគាត់ដាក់ច្រើនពេកហើយជ្រក់ទៀតណាជ្រក់ជ្រក់ free ជ្រក់ឲ្យជ្រក់ស្វាយខ្ញុំមិនបានគិតមើលថាប៉ុណ្ណេះគាត់នៅប៉ុណ្ណឹងអស់ប្រហែលឥឡូវខ្ញុំសរុបទៅទាំងអស់ហ្នឹងវាអស់10000 1000
อันนี้มาป้อนอันนี้ปีนี้ประมาณป้อนนี่เนี่ยปีนี้เหรอพรำป้อนดังบ่าปีนี้พรำป้อนมีอะไรมวยมาป้อนปีพรำพรำป้อนให้ไตรนี้ก็เต๋อพรำป้อนอันนี้จังไอ้ได้พรำป้อนได้อ่ะปีนี้พรำป้อนไอ้ตัวมอฟรีชุดสวายฟรีอะไรก็ออฟวิมาจะบวยขึ้นเยอะเลยยิ่งถ้าฟรีจะบวยเยอะอันนี้ก็ถืออ้อลุยได้ยังสลบโจ๊กนี่ตัวคือถ้าแบบปั้นนึกไปอ้อติดมาบนขึ้นไปอ้อลุยตอนมาเมื่อเราป้อนนึกมาบนยังก็ถ้ามาเมื่อเราป้อนอัดช้าอันเดออัดช้าอันเดอวิจารณ์มันสำหรับเนี่ยได้อัดเมียนเนี่ยได้ควักขาดอัดเมียนจานเหมือนป้อนตอนนั้นยังก็ถ้าวิ่งก็อัดช้าอันไปสำหรับเนี่ยลุ่ยได้ដោយសាររួមទៅធ្វើនេះហើយរួមតើគាត់ជៀនគាត់អាំងខ្ជូងបលាក់អីចឹងណាវាពោះវាស្អីសម្អាតស្អីណាហើយរួមតើ VPN មែនចំណាយពេលប្រហែលម៉ោងណាទៅយូហើយអានេះជ្រក់នេះធ្វើទៀតណារួមធ្វើបានរួមយើងទិញបានមកហូបគឺថាវាច្រើនវាយូវាពេលយូហើយលក់ឲ្យយើងខោកទៀតលក់ប៉ុណ្ណឹងមិនថ្លៃទេចឹងទេខ្ញុំគិតថាវាថោកសម្រាប់ខ្ញុំចុះចំណាយពួកម៉ែបងពួកម៉ែបងអូនវិញពួកម៉ែបងអូនគិតយ៉ាងម៉េចគិតថាថ្លៃឬក៏ថោកបើខ្ញុំវិញគិតថានៅនេះ10,000-10,000ហ្នឹងថោកហើយសម្រាប់អ្នកនៅចឹងនិយាយថាបើសិនខ្ញុំអ្នករស់នៅភ្នំពេញទិញម្ហូបបានប៉ុណ្ណេះ10,000ខ្ញុំគិតថាថោកហើយប៉ុន្តែសម្រាប់ពួកម៉ែបងអូននៅតាមខេត្តតាមជនបទដូចខ្ញុំ10,000ប៉ុណ្ណេះគិតយ៉ាងម៉េចថាថ្លៃឬក៏ថោកហើយបើសិនជាអ្នកនៅអាមេរិកវិញ1,500បើប៉ុណ្ណេះ10,000រៀលមិនបានទេខ្ញុំ10,000រៀលទិញប៉ុណ្ណេះមិនបានទេប៉ុណ្ណេះចូលនេះអានេះចង់ចូល $5 $10នេះ6ហ្នឹងណាអានេះចូល $7 $8 $9 មួយហ្នឹងណាយើងគិតមើលវាច្រើនចង់ចូល40,000អីចឹងទៅ40,000ហើយចូល20,000 30,000អីចឹងទៅរួមបន្តិចមកប៉ុណ្ណេះมันติดเด้อจังคลายแม่นเด้อจังสําหรับញោមสําหรับមហូបថ្ងៃនេះគឺថាច្រើនមែនទែនហើយគេហៅថាគ្រប់គ្រាន់ហ៊ីហូបាទហើយបរិភោគគឺថាគ្រប់គ្រាន់មែនទែនអញ្ចឹងទៅសម្រាប់វីដេអូថ្ងៃនេះគឺចង់បង្ហាញបងប្អូនថាមហូបពេលខ្លះទៅតាមរំបានគឺថោកទូថ្លៃល្អក៏ប៉ុន្តែសម្រាប់អ្នកដែលធ្វើសម្រាប់អ្នកដែលរករំទៅរកត្រីមករំទៅយើងបានបរិភោគអីចឹងគឺថាវាយូមែនតើអញ្ចឹងទៅពេលដែលយើងបរិភោគសូមឲ្យយើងបានគិតដល់អ្នកដែលគេធ្វើផងពេលយើងទិញអញ្ចឹងយើងតទៅយើងតថ្លៃប្រកថាកុំឲ្យគាត់ថោកពេកពីព្រោះអីរំដល់គាត់រោគរំមកគាត់យកមកធ្វើរំមកគាត់យកមកលក់ឲ្យយើងរំយើងបានមកហូបគឺវាច្រើនតង់មែនតើហើយវាហត់ងឿយមែនតើអញ្ចឹងទេយើងតកុំតខ្លាំងពេកជួយគ្នាផងបើយើងអាចទិញបានយើងអាចចំណាយលុយបានយើងឲ្យគាត់ទៅជួយគ្នាទៅវិញទៅមកទៅជាសេចក្តីស្រឡាញ់នៅក្នុងគេហៅថាជាប្រជាពលរដ្ឋរួមគ្នាជាជនជាតិតែមួយជួយគ្នាទៅវិញទៅមកទៅហើយបើគេកោយើងមែនអាហ្នឹងយើងកុំទិញគេណាកោថ្លៃពេកយើងលក់អូថ្លៃវិញខ្ញុំធ្លាប់ទៅតូបមួយគាត់លក់អាត្រីមួយនេះមិនដឹងថាមិនម៉ាទេប្រមាណបងខ្ញុំជានេះតែយើលេងទៅ10,000ជាង10,000ជាងក៏មួយណា10,000ជាងខ្ញុំថាអត់ពេញខ្ញុំអត់ពេញហ្មងខ្ញុំដើរចេញតែម្ដងអត់បានតតបានអីទេគឺថាអត់ពេញមកហើយកណាមួយគាត់អត់បានសួរនាំយើងក៏អត់បានហៅយើងគាត់ទៅធ្វើប្រងើយដូចគាត់ថាតើយើងសួរគាត់ឲ្យប្រាប់យើងក៏អត់បានថាបងចង់តិចអីអត់ដល់ពូត្រូវការទិញម្ហូបអត់អញ្ចឹងណាបានរស់រីរាក់តែអីទេតើយើងទៅសួរគាត់ហើយគាត់និយាយម៉ាត់ប្រាប់យើងសួរម៉ាត់សួរម៉ាត់គាត់ឆ្លើយម៉ាត់អញ្ចឹងទៅត្រូវតែនឹងមួយផងត្រូវនឹងរបៀបលក់មិនល្អផងក៏ហើយតម្លៃថ្លៃផងខ្ញុំដើរចេញតែម្ដងអត់មានចិត្តទិញតែម្ដងមិនដែរចំណាក់សម្រាប់ពួកម៉ែបងដែរគាត់ខំធ្វើហើយគាត់លក់ដោយសុចរិតតម្លៃម៉ងយើងកុំតអីយើងសុខចិត្តលក់ទិញគាត់អាយើងតទៅបើសិនគិតថាថ្លៃពេកបើសិនសម្រាប់ខ្ញុំវាតទេដោយសារខ្ញុំដឹងថាហត់មួយខ្លាំងមែនទែនគាត់ចំណេញ1,000-2,000ឲ្យគាត់ទៅហើយព្រួយបើសិនខ្ញុំមានលទ្ធភាពខ្ញុំឲ្យហើយខ្ញុំគិតថាវាគាត់មិនកាត់យើងថ្លៃពេកហើយគាត់មិនកោយើងខ្លាំងខ្លាពេកទេគាត់ចង់ចំណេញបាន1,000-2,000យកចាក់សាំងយកទៅគាត់មិនយកធ្វើអ្នកមានទេបងគាត់យកបានតែមករស់ទេអាហ្នឹងសម្រាប់ផ្នែកកំណត់ខ្ញុំអញ្ចឹងទៅបើសិនយើងអាចជួយគាត់ទៅឲ្យគាត់ពេញទៅពេលខ្លះខ្ញុំឲ្យលើសទៀត
បើសិនជាគាត់លក់សំរោមខ្ញុំមើលទៅមានអារម្មណ៍ថាគាត់រស់រាយល្អគាត់បោកយើងគាត់កោយើងគាត់និយាយមិនលក់អញ្ចឹងអញ្ចឹងទៅហើយគាត់លក់ដល់សុចរិតខ្ញុំមកថែមខ្ញុំឲ្យ1000 2000 3000លើសអ្វីដែលគាត់ត្រូវចំណេញទៀតអញ្ចឹងទៅគាត់ចំណេញលើសដើមអញ្ចឹងទៅសម្រាប់បងប្អូនដែលលក់ដូរអីលក់ដល់សុចរិតខ្ញុំជឿថាអ្នកដែលគេទិញគេនឹងឲ្យលើសចំនួនដែលយើងចង់បានហើយសម្រាប់អ្នកដែលទិញបើសិនគេលក់ដោយសុចរិតយើងទិញទៅយើងនឹងបានរបស់ល្អហើយយើងនឹងបានដោយដល់ស្មារតីភាពគ្នាហើយបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងហើយចង់ចែកចាយរំលែកពីបបសោតពីគំនិតខ្ញុំពីការយល់ឃើញពីការមើលឃើញប៉ុនខ្ញុំក្នុងការទិញម្ហូបញ៉ាំនៅខ្មែរតាមជំនបត់ហើយនឹងតាមរយៈនៅក្នុងទីក្រុងអីចឹងប្រមើលចេះទិញនៅទីក្រុងបាទបាទទៅទិញទីក្រុងបំឡងខ្ទង់ប្រមើលពីជិត20000អីអានេះខ្ញុំគិតទេណាខ្ញុំមិនច្បាស់ទេមិនដែរម្ហូបទូទៅនៅទីក្រុងគឺថាថ្លៃមែនទេអញ្ចឹងខ្ញុំគិតថាថ្លៃអញ្ចឹងសម្រាប់វីដេអូនេះអរគុណពុកម៉ែបងច្រើនមែនទេបើសិនជាទស្សនាសូមម៉ែបានពិចារណាហើយផ្ដល់មតិផងខមមិនម្នាក់មួយផងម៉ែបងគិតយ៉ាងមិនដែរចឹងអាប់ដេតបន្តិចថាពេលដែលខ្ញុំញ៉ាំហើយខ្ញុំញ៉ាំអស់តត្រីស្អីគេដៃអាំងគេជៀនអាមកណាត់ហ្នឹងហើយនឹងពងទាកូនអស់2ហើយសាលទៀតអេសាលទៀតមកបងសាលត្រី2ទៀតនេះត្រីក្រាញ់ហើយនឹងត្រីផ្ទក់ហ្នឹងគឺសាលទាំងទេខ្ញុំដាក់ចូលក្នុងប្រអប់នេះហើយទុកក្នុងទូទឹកកកណាដើម្បីទុកបរិភោគនៅថ្ងៃខាងមុខទៀតអញ្ចឹងសល់ទៀតនេះញ៉ាំមិនអស់ទេ10000បាទ10000ជាងញ៉ាំមិនអស់ទេបាទសល់បានមួយពេលទៀតអញ្ចឹងអានេះជាអាប់ដេតហើយពុកម៉ែបងដឹងថាខ្ញុំញ៉ាំម្នាក់ឯងអត់អស់ទេក៏ទុកខ្លះទៀតខ្លះសេខ្ញុំឃើញច្រើនពេលខ្ញុំទិញដោយសារខ្ញុំចង់ញ៉ាំតែដល់ពេលញ៉ាំហើយញ៉ាំអត់អស់ឥឡូវឆ្អែតហើយគ្រប់គ្រាន់ល្មមសម្រាប់ខ្ញុំចឹងទៅខ្ញុំទុកបន្ថែមទៀតទុកញ៉ាំស្អែកទៀតពេលណាក៏បានណាពេលព្រឹកក៏បានឬក៏ហាពេលថ្ងៃពីរហ្នឹងគឺគ្រប់គ្រាន់សម្រាប់ខ្ញុំកាប៉ិតមួយហ្នឹងគឺគ្រប់ហើយបាទសម្រាប់ខ្ញុំម្នាក់ឯងឲ្យដាក់បន្លែដាក់អីថែមទៀតទៅគឺគ្រប់ហ្មងអរគុណច្រើនពីខ្ញុំដាំសុនហើយនឹងចែនឡាននេះរស់នៅខ្មែរតិចទៀតទៅជួបប្រពន្ធវិញនៅសហរដ្ឋអាមេរិកចឹងទៅយើងនឹងជួបគ្នាក្នុងវីដេអូពេលក្រោយទៀតប្រហែលជានៅខ្មែរឬក៏នៅអាមេរិកខ្ញុំអត់ទាន់ដឹងសម្រាប់វីដេអូថ្ងៃនេះគឺនៅខ្មែរហើយពីខ្ញុំដាំសុននៅខេត្តសៀមរាបបាទសូមអរគុណសូមជម្រាបលា